ដាក់អីកាលោកមងឆៃហេឡូណាក់ជីញ៉ាត់ណាក់ជីញ៉ាត់ណាក់ជីញមែនទេលេងហ្គោឡែនទេសានលេងហ្គោឡែនមកយើងស្រួលវាយគេដាក់តាមមេដងជីញហ៎ដាក់តាមប៉ាជីញឯងសួរគាត់ឯងកូនបែងញ៉េកូនបែងអត់ដឹកផងដឹកទិញម៉ែខ្ចីតែមុនមួយមើលអត់មានទេខ្ញុំមិនបោះគេមែនខ្ញុំមិនបោះគេមែនមិញហេឡូចាំមើលហៃតាណាអត់ហ៊ានដាក់ណាមចឹងខ្លាចគេបອດវាយមកខ្លាចគេបອດវាយមែនខ្លាចគេដេញវាយខ្ញុំលេអត់ខ្លាំងហ៎តែខ្ញុំខ្លាចបອດវាយខ្ញុំប្រូមិនវិញសំឡេងអមម៉ាអូគេឡើងយើងលេងហ្នឹង My magic flows as freely as the wind Your team is picking អង្គលេងសូមមក Hello Stray Night ទីជិះមានសង្សារនៅអូសង្សារសង្សារ2 3អះច្រឡំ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 មានការច្រឡំសង្សារ10នាក់អូ And always will be No matter what Always fit មិនដឹងអូគេលេងអមណានេះលេងប្រូឌីសិនណាលេងប្រូឌីសិនណាលេងប្រូឌីសិនអាល់ហ្វា is online No no ជិះលេងប្រូឌីអើយ is the proof that I'm still alive លេងប្រូឌី Hello ចាយអូលត់បាត់ម៉ែអើយសង្សារ10និយាយលេងហ្នឹងយលេងនឹងចាខ្ញុំនឹងយិនមែនសូរីអឺឌីអ៊ីនវិនស៊ីបលឡាន់សេឡតរូឌីយ៉ាខ្មាញ់យ៉េសអីចឹងសុំមើលក្រុមគូតិចពូយ៉ាណែងដើរមើលរនគូតចឹងហ៎ខ្ញុំសម្លាញ់ខ្ញុំលេងយិនហេឡូចិញ្ចធំមិនបានមានសង្សារកាលបានផុតប្រលិចម្នាក់នោះអឺមួយម្នាក់នោះទាំង10នាក់នឹងចិត្តផុតប្រលិចអីខ្ញុំកាខ្ញុំអត់ហត់ភ្លេចយើងឯងប្រូហៃហេឡូគ្នាយើងកាំងម៉ែជីងកាច់តិចតិចណែមកលេងយកអមទៀតអញណូឃើញអត់អូដៃដូរតាន់អូយចេះរៀបដឹងប្តីចឹងគេឡើង single នេះអូគេឡើង single នេះនិយាយដឹងប្តីអត់យល់ទេសឹងយកកូនទៅណាបានជិះខីអោថៅ kiss ខីអោថៅមកអូចេះចោលហេតទៀតជិងសំបើមួយម៉ែអត់មានទេ
ញាត់គេអានចិត្តនិយាយចឹងអត់មានងងអានចិត្តអានទៅអត់អានផងទៅទៅវិញហើយអានចាអត់ពី ADM ping ping ហ្មងចាអត់ពី ADM ping ping មានថាមកហ្គេមនឹងមានអាឡុកអត់មានជីងអស់ level fit ណាទេដៃចាតែថាចង់ហើយណាជីងការឈប់សាវ៉ាអូគេឡើងស្មាស់ជាថាគេសាវ៉ាទៅគេខូច credit គេអស់ហីវគ្គនេះជីងអ៊ីឌីសង្សាឌីឌីឆ្លៃសង្សាគេមកចង់ជីចង់ឃើញជីងបោះម៉ូតូអាខ្មៅថប់អីអាថប់ថប់សុកស្រ័យថប់សុកស្រ័យWow, wow. ជីជីងសង្សាអេឌីអមែនទៀតជីជីងស្មាបាត់សាវ៉ាចេះថាតើចូលហ្គេមមកគ្នាស្គររងអត់ស្គនត្រង់ណាគេរងច្រើនណាភ្លេចបាត់ហើយនិយាយលេងណាដឹងរងមួយណាត្រង់រងដើរធ្លាក់លុះថ្ងៃមុនហ្នឹងមែនអត់ចាំអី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 អ៊ុយអ៊ុយឈឺមែន